ព្រះជាការលើកស្ទួយនូវគុណរបស់ព្រះសម្មាសម្ពុទ្ធឲ្យខ្ពស់ឡើងដូចជាប្រគុណរបស់ព្រះអង្គវាសមណាស់ញោមវាសមគួរដល់សត្វលោកនឹងលើកតម្កល់តម្កើងគុណរបស់ព្រះដ៏មានវិភាកជាអង្គម្ចាស់មិនមានបុគ្គលឯណាមួយមកប្រៀបមកប្រដូចឲ្យស្មើនឹងព្រះអង្គបានហើយយើងបើសិនតែអត់អត់មានពុទ្ធសាសនាតែម្ដងយើងបោខ្ញុំដឹងជាពិបាកមិនដឹងជាទុកមិនដឹងជាមនុស្សគ្មានសិលធម៌មិនដឹងជាត្រូវកាប់សម្លាប់គ្នាអីបានកម្រិតណាប៉ុន្តែបានគុណរបស់ពុទ្ធសាសនាអ្វីដែលយើងត្រូវធ្វើគឺគុណរបស់ពុទ្ធហើយលោកអាចារ្យគាត់អានបដិមាកអានឹងមិនមែនកទៀតទេញោមត្រឹមតែបដិមានឹងបានហើយបើកាលណាយើងថែមកទៀតអានឹងជាងធ្វើបដិមាវិញបើជាងអ្នកផលិតទៅណាញោមបើអញ្ចឹងយើងអានត្រឹមតែបដិមានឹងទៅបានហើយបាច់ថែមកទៀតទេនាំទៅវិញបើយើងថាបដិមាកអានឹងវាទៅជាជាងអ្នកធ្វើទៅវិញតើដោយព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ដែលត្រូវគោរពដែលគួរគោរពនោះសម័យក្រោយពុទ្ធព្រះអង្គបរិនិព្វានប្រមាណជា3-4ខែក្រោយពេលធ្វើបឋមសង្គាយនីកាលនោះមានបុរសម្នាក់គាត់នឹងឯងចូលទៅព្រៃបើចូលទៅព្រៃដើម្បីស្វែងរកសត្វព្រៃដើម្បីស្វែងរកដូចជាអស់ដូចជាតំពាំងស្អីស្អីដែលមាននៅក្នុងព្រៃហ្នឹងប៉ិនអ្វីដែលគាត់ចូលទៅនេះចូលជាប្រចាំបើប្រចាំរាល់ថ្ងៃរបស់គាត់ដល់ពេលវេលាព្រលឹមឡើងចូលព្រលប់ឡើងចេញព្រិលព្រិលចេញព្រលឹមឡើងដល់ព្រៃរសៀលឡើងល្ងាចឡើងដល់ផ្ទះចេញពីព្រៃចូលផ្ទះចេញពីផ្ទះចូលព្រៃថ្ងៃមួយគាត់ទៅទៅគាត់ឃើញពុទ្ធទរូបបើត្រូវចៅនឹងលួចពុទ្ធទរូបនឹងវាស្មានតែធ្វើពីមាសរបស់មានតម្លៃតាមពិតពុទ្ធនឹងធ្វើអំពីដីយើងនឹងញោមហើយគេយកពូលីយកទៅលាបអីត្រឹមត្រូវទៅវាស្ដៀងនឹងមាសស្មានតែមាសចៅលួចយកទៅតែលួចយកទៅឆ្កឹះឆ្កឹះកេះកេះវាទៅចាំងចាំងទៅមិនមែនទៅជាមាសទៅជាដីសោយគេរុញព្រះទៅជុលជាមួយគល់ឈើនឹងបាក់ពហោះបាក់ដៃអស់ទៅញោមអ្នកនិយាយអំពីបរោះហ្នឹងឯងញោមក៏ចូលទៅក្នុងព្រៃទៅរកអស់វាមិនបានរកតាពាំងវាមិនបានរកស្អីមិនបានទៅដល់អង្គុយក្រោមដើមឈើហ្នឹងវាអង្គុយដូចថារៀងអស់កម្លាំងណាញោមកលេចចោះកលេចឡើងឃើញពុទ្ធរូបហ្នឹងក៏ប្រកិតឯងក្រលំបាកវេទនាប៉ុន្តែបើក្រមកក្រក៏ដូចមិនយ៉ាប់ដូចព្រះទេព្រះដូចយ៉ាប់ចំតិតចំតងណាទៅធ្វើបាបព្រះម្លឹងម្លឹងអះខ្ជិលទៅរោតាពាំងខ្ជិលទៅរោអស់អីទៀតណាគិតធ្វើព្រះនេះឲ្យស្អាតវិញណាទៅធ្វើព្រះដល់ម្លឹងម្លឹងលើព្រះអង្គមករដុំថ្មល្អតម្កល់ទុកក្រោមដើមឈើរដីស្អាតមកពូលាព្រះអង្គល្អទៅញោមនេះកាលមុននេះអត់ឃើញការគោរពទេ
ប៉ុន្តែដល់ទៅធ្វើហើយស្អាតតើស្អាតគួរគោរពទៅហ្មងយោយោយោអាកាលមុនមិនតាន់ជ្រះថ្លាដល់ទៅជ្រះថ្លាគួរគោរពទៅហ្មងអាហ្នឹងដោយកូនយើងឬក្មួយយើងឬអ្នកចិត្តផ្ទះយើងមើលទៅដូចមិនស្អាតស្រាប់ទៅបុះហើយគួរគោរពទៅហ្មងមែនទេយោកាលមិនតាន់បុះអូលួចមាន់លែងនិយាយស្រាប់បើបុះហើយគិតតែស្អប់ស្អប់អាចោលួចមាន់បើវិញទៅបុះនោះក៏ធូរទន្លេមាន់ខ្លះស្រាប់តែដល់ពេលទៅបុះទៅមើលទៅរៀបដូចកាលពីមុនដូចស្អប់ទៅបុះហើយមើលទៅដូចស្អាតគួរគោរពមើលញាតិញោមមើលមកលោកមកគួរគោរពវិញអូស្អាតណាស់ញាតិញោមស្អាតទេនឹងបើស្អាតចឹងឲ្យប្តីមកបុះអត់អាថ្មសឹកម្ដងបើស្អាតណាស់លោកសង្ឃគួរគោរពណាស់មែនទេយោមណាបើនេះបុរសហ្នឹងចឹងដែរមើលទៅសំមកសំតំណងតំណងថ្វាយអង្គមព្រះអង្គថ្វាយអង្គមមកញឹមថ្វាយអង្គមមកញឹមថ្វាយអង្គមមកញោមបើសំណាស់ណាញោមវិច័យដល់អីយប់ផ្សៃក៏មិនបានអស់ក៏មិនបានតាពាំងក៏មិនបានសត្វតូចសត្វធំណាហ្នឹងក៏អត់បានអាឡ័យតែជាប់ថ្វាយអង្គមព្រះធ្វើព្រះឲ្យស្អាតវិញកូនយប់ត្រឡប់ទៅផ្ទះតើទៅដល់ផ្ទះប្រពន្ធនោះសួរណែបងចឹងឯនេះដូចយប់ម្លេះឲ្យមកមានបានស្អីបានបន្តិចអូនណែថ្ងៃនេះមានបានទៅរកអស់រកតាពាំងឯអាឡ័យជាប់ទៅលេងឋានសួគ៌តើទៅឋានសួគ៌ទៅមកផ្លូវមកតម្រងមិនឃើញបានយប់នោះណាហីបងចេះឡើងឋានសួគ៌ទៀតទៅមែនទេបងហីចេះទៅភូតទៅអីទៅមកវិឋានសួគ៌ស្អែកឡើងក៏ទៅទៀតញោមតែឡើងទៅទៀតមុននឹងចូលរកអស់ចូលរកតាពាំងហេទៅថ្វាយអង្គមព្រះអង្គឯងសិនខំធ្វើឲ្យស្អាតគង់ក្រោមដើមឈើថ្វាយអង្គមនៅសេចក្តីគោរពចូលទៅរកអស់ចូលទៅរកតាពាំងនឹងទៅញោមចៃដន់ថ្ងៃនោះព្រះមហាក្សត្របចៅក្រុងបរិណសីលោកត្រូវសោយទីវង្គត់ហើយបចៅក្រុងបរិណសីនឹងគឺមានតតិមួយហៅតសាសតតតិយល់ឃើញថាសត្វធ្លាប់កើតអីស្លាប់ទៅគឺមកកើតវិញដូចគ្នានឹងដដែលបើនេះតែលោកស្ដាច់បាច់ធ្វើល្អធ្វើអីទេជាតិក្រោយគង់ឲ្យស្ដាច់ដដែលទេតកាន់ចឹងខ្ញុំអត់ធ្វើអីទេអញមិនទៅខ្វល់រឿងបន់រឿងទៀតទេអញដឹងស្ដាច់ជាតិក្រោយស្ដាច់ទៀតនេះប្រកាន់ចឹងឯងខ្ញុំស្រាប់បើសោយទីវង្គត់ទៅត្រូវកូនស្ដាច់ឡើងក្រងរាជបន្តខ្ញុំដល់ឲ្យឡើងក្រងរាជបន្តកូនស្ដាច់នេះក៏គិតថាតើប្របីតារបស់អាត្មាអញសោយទីវង្គត់ទៅលោកទៅកើតឯណាមកជាស្ដាច់ទៀតឬក៏ទៅកើតទីណារនណាក៏មិនដឹងទៅសួរនណាឃើញអញ្ចឹងគិតតែរនណាប្រកែអាចឡើងឋានសួគ៌បានដើម្បីឲ្យស្បែករកប្របីតាក្រៃលោទៅកើតនៅឋានសួគ៌ហើយបើរមិនឃើញគេលោមកមនុស្សអញ្ចឹងមានតែប្រើវិធីសាស្ត្រមួយឲ្យពួកអាមាត្រដើរបោកងទូងស្គរស្វែងរកនណាចេះទៅឡើងឋានសួគ៌បានញោមយល់មើលអីអត់អីទេមិនល្ងុយមិនអីទេមិនប្រញាប់មើលកូនមើលអីទេបើអីទេមិនឈឺកឈឺអីទេអត់ទេឈឺដាក់ស្មាតែឈឺកឲ្យញោមបើដល់ពេលហើយវាដើររជុំវិញមកក្រុងអត់មានញោមស្រាប់តែមកជាក្រុងមកចាំផ្ទះនាង
ប្តីចូលព្រៃបាត់នាងនៅផ្ទះម្នាក់ឯងលើគេដើរសិតទៅតបសិតទៅអាម៉ាក់សិតទៅអីគេវាយកងផងគេប៉ាវកងទូងស្គរផងសួរគេចូលលោករករបុគ្គលណាមិញទេរហូតអ្នកទៅចេះទៅឋានសួគ៌ហើយបើបានបើមានអ្នកចេះទៅឋានសួគ៌ហ្នឹងបើគាត់ទៅបានឲ្យអីគាត់ទៅគេបរិជាសពបរិជាហារតីណាណ៎ណាទៅឋានសួគ៌បានណ៎ហ្នឹងឡើងសទ្ធិហើយហីប្តីខ្ញុំប្តីខ្ញុំគាត់ផ្សិលមិញទៅឋានសួគ៌ណែណែណែប្រាប់ចឹងឯងខ្ញុំហ៎អើយអ្នកតាពេងតាគៀតណែណែគាត់ប្រាប់ចឹងឯងប្តីខ្ញុំមិនសិលមិញទៅឋានសួគ៌អើឥឡូវប្តីនឹងឯងទៅឋានសួគ៌មែនទៅមែនណាខ្ញុំកុំសួរច្បាស់យកមិញមករឿងអំប្រិលអំប្រិលទៀតគាត់ថាវិញផ្លូវទៅឋានសួគ៌រមមកវិញមកមិនឃើញអើបើចឹងធូរចុះលែងទៅរកណាទៀតទេចាំទទួលព្រះមហាក្សត្រថាប្តីនឹងឯងទៅឋានសួគ៌បាននោះក៏យកនឹងទទួលព្រះមហាក្សត្រទៅយកប្តីនេះចូលព្រៃហើយត្រឡប់មកវិញបានអស់បានតាពាំងក៏ហេខ្ជិលរែកខ្ជិលទូលផ្លូវខុសហ្នឹងមករកផ្លូវកន្លែងពុទ្ធរូបវិញថ្វាយអង្គមព្រះអង្គហើយបានត្រឡប់មកផ្ទះដល់ត្រឡប់មកផ្ទះប្រពន្ធនេះអអខេបខុកញោមដងអើយយើងលែងក្រហើយបងឯងលែងរកអស់លែងរកតាពាំងទៀតហើយបងថៃនេះនេះព្រះមហាក្សត្រណាស្វែងរកនរណាចេះទៅឋានសួគ៌ឥឡូវបងឯងទៅបានយើងដឹងតែមានណាយើងលែងក្រហើយបងឯងទៅឋានសួគ៌បានប្តីនេះមិនទៅអោចាប់ដើមភ័យទៅហ្មងញោមឯងភូតលេងលេងមែនតើញោមណោណាញោមឡាន់ណោភូតលេងលេងស្ដាប់មែនតើអានឹងដូចអ្នកខ្លះអញ្ចឹងគេភូតចុះភូតឡើងគេថាគេព្រះសន្ធិដ្ឋយូរទៅមើលទៅដូចតំណងមែនតែតំណងខ្ជិលភូតតាមតំណងព្រះសន្ធិដ្ឋលហូតម្ដងបោកគេអស់មកចំហៀងភូមិហើយបានព្រះលែងសន្ធិដ្ឋព្រះចេញទៅបាត់ធម្មតាចាញ់បោកគេច្រើនណាស់មនុស្សយើងញាតិញោមជឿទេជឿទេនេះឥឡូវដោយអាត្មាអ្នកទេអញ្ចឹងនៅសោកសោកអាត្មាអួតខ្លួនឯងញោមអាត្មាសឹងទៅឃើញគេមកឲ្យសុសពថាអាត្មានឹងសូត្រមន្តប្រកែណាធ្វើកថាក៏ប្រកែធ្វើយ័ន្តក៏ប្រកែព្រោះតែមកផាច់ទៅនោះរោគប្រកាច់ពេញដីបើជឿអាត្មាអួតទៅអញ្ចឹងបំសូត្រមន្តលែងមានពេលស្វាងឥឡូវណាយំណោះតើមនុស្សឥឡូវឲ្យតែនិយាយត្រង់មិនសូវជឿបើភូតជឿឡោះជឿទេញ៉ៃដល់ជឿទេជឿមែនអ្នកជឿមែនអ្នកជឿទាំងអស់ហើយអញ្ចឹងបានតែមនុស្សនិយាយត្រង់អត់ជឿបើភូតជឿអាលើដូចគាត់មិញហ្នឹងគាត់ទាំងអាឡៃទៅលេងឋានសួគ៌ហ្នឹងណាឯងបានមកវិយុបនេះជឿជឿស្ដោកញោមតើនេះដល់ទៅពេលហើយប្រាប់ប្តីប្តីភ័យហីព្រះមហាក្សត្រយើងមិនអាចកុហកមិនអាចអីប្តីផ្ដាស់ទេឥឡូវបើជូនតំណែងទៅមហាក្សត្រទៅហើយឥឡូវបើជូនក៏ជូនទៅចុះព្រះមហាក្សត្រនេះក៏កោះហៅប្តីនេះទៅចូលគាល់ក្នុងវាំងញោមតើចូលទៅកលក្នុងវាំងអីសួរសួរណៃទៅឋានសួរមែនណែក៏គិតបើជ្រុលភូតភូតដល់ស្ដាច់ទៀតហ្មងជឿបើថាអត់ក្រៃលោវងក់ទាំងឯងផងទាំងប្រពន្ធផងទៅមែនបកូនណាជាអង្គម្ចាស់ជីវិតតំកល់លើត្បូងខ្ញុំព្រះអង្គទៅមែនថ្ងៃមុនវិញ3 4កន្លែងមករកផ្លូវមកឃើញអើល្អហើយចុះឥឡូវយើងប្រើណែឲ្យទៅឋានសួគ៌ហើយតាមរកប្របីដាយើង
តើបបីតាយើងកើតនៅឯណាទទួលជាផ្កាណាផ្លៃពិសេសជីវិតតម្កល់លើត្បូងប៉ុន្តែព្រះអង្គហើយទៅឋានសួគ៌ម្ដងម្ដងរៀបចំពិធីមិនមែនតិចទេព្រះអង្គពិធីនឹងច្រើនណាស់ហើយមិនអាចមានមនុស្សណាមហែហោមខ្ញុំព្រះអង្គទេទៅតែម្នាក់ឯងគត់សុំព្រះអង្គមេត្តាកុំបញ្ជូនតបអាមាត្យសេនាជូនដំណើរខ្ញុំព្រះអង្គអីចេញពីផ្ទះទៅតែម្នាក់ឯងគត់បានរកឋានសួគ៌ឃើញអើតាមតែឯងចុះត្រឡប់ពីឋានសួគ៌វិញឲ្យទៅបានតំណែងតបីដែរយើងនៅឯណាអ្នកឯងត្រូវបានសម្បត្តិជាសេដ្ឋីថ្មីមែនអត់ទេញោមភ័យខ្លាចងប់តើតើឬសេដ្ឋីថ្មីមែនអត់ឯណាក៏មកប្រាប់ប្រពន្ធនេះគេរៀបបង្វិចគេវិចបាយប្តីគេទៅលេងឋានសួគ៌ញោមតើវិចបាយផងវិចបង្វិចផងនោះក៏បានបាយបានបង្វិចមុននឹងចេញទៅពីផ្ដាំប្រពន្ធអ្នកឯងបងទៅលើកនេះឋានសួគ៌6ជាន់ណាឯងវវម្វិញជាន់ណាមួយចប់ហើយរលែងឃើញមកវិញឥឡូវបបាត់បងអូនយកប្តីទៀតទៅណាអូនធូរណាញោមពួកផ្ដាំនឹកឃើញទៅងាប់លែងមកវិញដែរញោមពួកកាលណាមកវិញវាអត់ដឹងតំណែងឋានសួគ៌ប្រកាសខ្លាចមហាក្សត្រគង់ឲ្យសម្លាប់ទាំងប្តីទាំងប្រពន្ធទៅដែរអញ្ចឹងទុកឲ្យប្រពន្ធរស់ខ្លួនឯងសុខចិត្តងាប់ញោមចឹងបើបងអត់មកវិញឯងដោះស្រាយរកប្តីទៀតទៅណាផ្ដាំរឿងកំសត់អញ្ចឹងញោមតើញោមអើយកំសត់ចង់ទេទៅមុខទេញោមទុកទេថ្ងៃក្រោយទៀតទៅតាក់មួយប៉ុណ្ណឹងទៅហីតើប៉ុន្តែប្រពន្ធណែបងកុំនិយាយពាក្យអញ្ចឹងហ៎ដឹងឲ្យជោគជ័យត្រឡប់មកវិញបានសធិបងឯងសធិខ្ញុំសធិនេះណែនោះទៅមែនលាប្រពន្ធទៅហើយចេះទៅហើយខ្ញុំប៉ុន្តែមុននឹងទៅមកកន្លែងក្រោមដើមពោធិព្រឹក្សដើមឈើដែលលោកតម្កល់ប្រពន្ធទៅរូបនៅហ្នឹងមកដល់ក្បែរអង្គមបបពិតព្រះអង្គចាប់ពីថ្ងៃនេះទៅព្រះអង្គខ្ញុំព្រះអង្គលែងបានមកជួបព្រះអង្គទៀតហើយកាលមុនចេះបានទៅនឹងមកព្រឹកនឹងល្ងាចបោះសម្អាតកន្លែងនេះថ្វាយបង្គំព្រះអង្គខ្ញុំព្រះអង្គថ្វាយបង្គំនេះគឺជាលើកចុងក្រោយហើយព្រះអង្គប្រហែលជាមិនមានថ្ងៃថ្វាយបង្គំទៀតទេថ្វាយបង្គំព្រះអង្គហើយក៏ដើរទៅចេះដើរដឹងណាឋានសួគ៌ចេះទៅទៅញោមទៅដល់កន្លែងណាងាប់ចោលនឹងដងណាញោមបាយក៏អត់ទឹកក៏អត់ចេះទៅដើរទៅបានច្រើនគីឡូបន្តិចក៏អស់កម្លាំងចុកជើងដាក់កូនអង្គុយសម្រាកសិនតែសម្រាកស្រាប់ប្រមើលទៅមុខឃើញប្រពន្ធទៅរូបដល់ក្រោមដើមឈើទៀតញោមពីព្រះអង្គថាលែងបានជួបព្រះអង្គឥឡូវព្រះអង្គមកគង់នៅនេះទៀតថ្វាយបង្គំព្រះអង្គដោយសេចក្តីគោរពថ្វាយបង្គំព្រះអង្គហើយក៏មានកម្លាំងបោះគូតខោឡើងដើរទៅទៀតទៅញោមទៅទៀតអស់កម្លាំងដាក់គូនគុយទៀតប្រពុតទៅរូបនៅវិមុខទៀតហើយក៏ថ្វាយអង្គមព្រះអង្គទៅទៀតណែអាទៅលើកហ្នឹងទៅលែងងើបរួចហ្នឹងញោមបាយក៏អត់ទឹកក៏អត់ដល់ទៅពេលទុនមែនតែទៅដាក់គូនគុយអង្គុយហើយព្រះអង្គនៅចិត្តហ្នឹងទៀតថ្វាយអង្គមព្រះអង្គលើកដៃលែងចង់រួចហើយក៏អស់កម្លាំងដួលភីងទៅញោមដួលថ្មោលដួលវាអត់ទាន់ងាប់ទេណែញោមដួលមិនមែនតាន់ងាប់ទេណាស្រាប់តែមកភាំងហ្នឹងទៅហាក់បីដូចជាមានទេវនិមិត្តណាមួយគេមកសួរណែឯងចង់ទៅឋានសួគ៌ហីខ្ញុំចង់ទៅឋានសួគ៌ទៅមកឋានសួគ៌
អើឥឡូវបើចង់ទៅទៅតាមយើងចុះទៅយកទៅព្រលឹងទៅនៅរូបកន្លែងហ្នឹងទៅញោមនោះជូនទៅដល់ចាកតំមហានេះក៏បានដៃទៅដល់ឋានសួគ៌មែនដូចពាក្យថាមែនញោមទៅមើលតចាកតំមហាមើលស្ដាច់ពរិជាខ្ញុំនៅឯណារកក៏មិនឃើញឥឡូវលោកមេត្តាជូនខ្ញុំទៅតាវតੰងទៀតចូលដល់តាវតੰងរមឃើញទៅយាមីរមឃើញតោះសិតរមឃើញនឹងមានអ្នករតីរមឃើញដល់ឋានព្រះនិមិត្តជាន់ទី6រមឃើញចោះព្រះជាលោកតកើតនៅណាទៅបើរក6ឋានរមឃើញទេវនិមិត្តនឹងគេប្រាប់ឥឡូវរឋានសួគ៌ឃើញបែរទៅនរុទេហេសួយនៅនរុអញ្ចឹងជួយមេត្តានាំខ្ញុំទៅឋាននរុម្ដងចុះទេវនិមិត្តនឹងគេនាំទៅឋាននរុអ្នកដល់ពេលរត់នៅនរុឃើញនៅក្នុងឆ្នាំងខ្ទះហ៎ញោមស្ដាច់ហ្នឹងឃើញហើយរូតត្រឡប់មកវិញញោមមេត្តាជូនខ្ញុំមកវិញដល់ថ្ងៃដល់ព្រះជានៅក្នុងឆ្នាំងខ្ទះឋាននរុហើយត្រឡប់មកវិញមកទេវនិមិត្តជូនមកក៏ឲ្យតម្លឹងឲ្យអវិញ្ញាណពលឹងហ្នឹងដឹងខ្លួនវិញមកញោមដឹងវិញឃើញពុទ្ធរូបនៅនឹងថ្វាយគុំព្រះអង្គបោះកូតខោឡើងប្រយមកស្រុកវិញមានកម្លាំងចេះមកដល់ចូលទៅក្នុងវាំងបោះពិតព្រះអង្គខ្ញុំព្រះអង្គមកឋានសួគ៌មកវិឋានសួគ៌វិញហើយហើយទៅរមឃើញទេប្រមាណ6ឋានហ្នឹងប៉ុន្តែឃើញក្នុងឋានរូបឯនោះព្រះអង្គព្រះជាលឺអញ្ចឹងស្លុតចិត្តលោកជាបុគ្គលសមាទិដ្ឋិបៃតាលោកមិឆាទិដ្ឋិគេធ្វើសេចក្តីល្អបៃតាលោកមិនធ្វើទេដល់ពេលអស់អាយុទៅតកើតនៅនរុអញ្ចឹងទៅបានប្រកាសប្រាប់អាណាបជានរិះថាមេត្តាកុំយល់ដល់ធ្លាប់កើតជាស្ដេចជាតិក្រោយនៅកើតជាស្ដេចទៀតសព្វព្រះជាហឫទ័យលើកបរោះនឹងជាសិទ្ធិមែនទៅញោមញោមអើយដល់ឥឡូវសួរតើគាត់សម្បូរបុណ្យត្រង់ណាតែញោមសម្បូរបុណ្យរបស់គាត់គឺដោយសេចក្តីគោរពជ្រះថ្លាជាមួយព្រះអង្គមែនទេញាតិញោមអញ្ចឹងតែយើងធ្វើពុទ្ធាភិស័យនឹងដូចគ្នាណាញោមអ្វីដែលសំខាន់មិនមែនលើកបារមីព្រះអង្គទេមិនមែនលើកឲ្យព្រះអង្គមានដៃជះទេតែដៃជះនឹងបារមីព្រះអង្គមានស្ដាច់ហើយយើងមិនជះដល់មិនយល់អភិស័យម្ដងយកទៅពុទ្ធរូបយកទៅខ្សែកយកទៅស្អីមកដាក់ញុកនៅកន្លែងអភិស័យចំឲ្យបានដើម្បីរត់ចូលក្នុងខ្សែកនេះមកព្រោះខ្សែកនេះខ្ញុំធ្វើចេញពីព្រះកាលណាពាក់កាលណាហើយដេកជះបារមីកើតមានឡើងរហោស៊ីមានបានការពារសត្រូវគ្រប់ទិសទីពាក់ហើយអង្គុយលេងបៀទៅបងអើយណាយំណោះណាយំណោះហើយពាក់អង្គុយលេងបៀមើលក្របបៀមព្រះមើលដែរហើយយកព្រះទៅអង្គុយលេងបៀឲ្យសមដែរឲ្យសមឲ្យព្រះអង្គមានបារមីនឹងបើស្មាព្រះវិញអត់អត់កាច់ត្មងខ្ជិលយកឯងអភិសែងស្អាតបាត់យកទៅអង្គុយលេងបៀហ្នឹងខ្លះពាក់នៅកកប៉ិនអង្គុយផឹកនិយាយដល់ខ្លះឃើញណានេះឃើញអ្នកមានខ្លះនឹងខ្សែកសឹងតែប៉ិនកូនដៃក៏មានមេដៃក៏មានសិព្រះសឹងប៉ិនមេជើងហ្នឹងញោមពាក់ហើយអង្គុយផឹកញោមហើយអត់តណិតព្រះពាក់ខ្សែកព្រះឲ្យលេងទៅអង្គុយផឹកសមទេមិនឆ្លើយឆាប់ចប់សមទេសមអត់សមទេអត់អត់ទេសមនៅតែអត់ហ្នឹងហើយយើងមិនយកព្រះយកទៅបញ្ចូលហ្នឹងឲ្យព្រះមានបារមី
ហើយខ្លះពុទ្ធរូបមានរូបប៉ាន់ប៉ាន់រូបថតណាព្រឹងដោយថ្វាយគុំសូវបានបនយើងជាវមកតាតែឯងជួយយកព្រះហ្នឹងយកទៅអភិសេកបនយីឡាន់ផងដើម្បីឲ្យថ្វាយគុំយប់យប់ឬកម្លឹមឡើងមានបារមីបានបនច្រើនយើងទៅបន្តិចមកអត់ទាន់មានបារមីទេណានិយាយក៏ថាអញ្ចឹងតាក៏ថាអញ្ចឹងយកមកទាំងអស់ញោមហើយដល់ពេលដាក់ហើយយកទៅវិញជាខំថ្វាយគុំរៀងយើងបន្តិចព្រោះបារមីទៅបញ្ចូលចេះតែថាមែនទេញោមណោះបារមីព្រះអង្គមានតាំងពីព្រះអង្គសន្សំមកម្ល៉េះទានបារមីព្រះអង្គមានទេទានបារមីទានឧបបារមីព្រះអង្គមានទេទានបារមត្តបារមីមានទេមានចសីលបារមីមានវិរិយបារមីនេកមៈបញ្ញាអធិដ្ឋានខន្តីសច្ចៈមេត្តាពេខាអញ្ចឹងព្រះអង្គមានស្រេចទៅហើយនោះមែនទេញោមណោះតែទៅបញ្ចូលអីទៀតមកអធិដ្ឋានឲ្យបញ្ចូលអីទៀតអ្វីដែលសំខាន់គឺគោរពគុណរបស់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់មែនមែនញោមណាគោរពព្រះអង្គដល់ត្រង់ណាស្រឡាញ់ព្រះអង្គថ្វាយអង្គមិញញឹកអញ្ចឹងហ៎ងែលជូតជូតងែលពុទ្ធរូបហ្នឹងឈ្មោះដល់គោរពបោះឈ្មោះដល់ស្រឡាញ់មែនទេតើវគ្គលិភិក្ខុណាញោមកាលមិនតាន់បុះឃើញព្រះញាតិពិសមសំស្អាតនោះស្អាតព្រះអង្គស្អាតណាសំណាតំណងមើលឯខ្ជិលទៅណាតែតាមងថ្មហ្នឹងព្រះនិមន្តយាងកាត់ផ្ទះឯងចាំមើលមើលរហូតព្រះអង្គយាងទៅផុតកតុយភ្នែកមើលរហូតហើយក៏តាំងចិត្តហេបើសិននៅប្រសក់អញ្ចឹងមើលអត់ឆ្អែតពពុតល្អម្លឹងម្លឹងមើលមិនឆ្អែតគិតទៅបុះហ្នឹងសំព្រះបុះហ្នឹងមើលឆ្អែតហ្មងសុំព្រះទៅបុះទៅញោមតើលោកបានបុះហើយអត់សាក់គេក៏មិនរៀនសម្ពុទ្ធេក៏មិនរៀនអជាយៈថាបរាបដិសង្ឃមហាមេឃមហាដាលធុជជាយាននីគរីមនុស្សអត់តែខ្ចីរៀនមើលទៅមុខព្រះហឹមសំណាព្រះអង្គស្អាតណាហឹមព្រះអង្គញញឹមស្រស់ណាសូមញាតិញោមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ព្រះធម៌ជាបន្តសូមអនុមោទនីព្រះវរកាយព្រះអង្គមានពលឺ6ប្រការសំល្អធម៌រៀនញោមនិស័យអត់តាន់ដល់ព្រះអត់តាន់ត្រាស់និស័យដល់បានព្រះអង្គត្រាស់សួរមនាលវគ្គលិភិក្ខុអ្នកឯងស្រឡាញ់តថាគតទេពីព្រោះស្រឡាញ់នឹងហើយព្រះអង្គបានមកបួសកាលពីមុនណាស្រឡាញ់ព្រះអង្គខ្លាំងពេកមើលអត់ឆ្អែតបានមកបួសនេះបានមើលឆ្អែតបានខំមកបួសមនាលវគ្គលិអ្នកឯងរាល់ថ្ងៃនឹងមិនមែនស្រឡាញ់តថាគតទេអ្នកស្រឡាញ់តថាគតមិនធ្វើអញ្ចឹងទេចុះចូលចេញចេញពីតថាគតដេញចេញនេះដេញចេញទៅជាកើតទុកអញមិនដឹងរស់ធ្វើអីទេថាមកបួសស្រឡាញ់លោកលោកថាអត់ស្រឡាញ់លោកហើយស្រឡាញ់អស់វិចិត្រនេះបានមកបួសឲ្យមើលរាល់ថ្ងៃនេះស្រឡាញ់ណាឥឡូវបើលោកមិនសពប្រតិលោកដេញចេញអស់មិនបាច់រស់ទេសម្រាប់ខ្លួនងាប់ទៅមកឡើងទៅលើភ្នំប្រុងលោតមកងាប់ណាញោមញោមប្រុងលោតឲ្យងាប់ប៉ុន្តែនិស័យដល់ព្រះអង្គសំដែងសមោធានរូបព្រះអង្គពីប្រកាន់អកតទៅមុខវគ្គលិភិក្ខុបកលស្រឡាញ់តថាគតលុះត្រាណាគោរពធតថាគតបដិបត្តិធតថាគតដោយសេចក្តីគោរពសំគាល់ដល់ការបដិបត្តិនោះណែញោម
ធម្មោអវេរកតិធម្មចារីធម្មោសចិនោសុខមាវហាតិអេសានិសង្សោធម្មេសចិននេអ្នកទុក្ខតង្កេចតិធម្មចារីបាច់ប្រែតបល័យចឹងក៏បានស្ដាប់បានបានដឹងតើនៅព្រះអង្គសំដែងចឹងតើបានវគ្គលីតអូមែនស្រឡាញ់ព្រះអង្គមែនមើលតប្រភ័ក្រព្រះអង្គឯណាមែនតាមមើលតប្រវរកាយព្រះអង្គឯណាស្រឡាញ់ព្រះអង្គបដិបត្តិធម៌ព្រះអង្គស្រឡាញ់ព្រះអង្គស្ដាប់ធម៌ព្រះអង្គស្រឡាញ់ព្រះអង្គរៀនធម៌ព្រះអង្គដោយសេចក្តីគោរពនេះបានឈ្មោះថាការគោរពព្រះដ៏មានឫទ្ធិជាអង្គម្ចាស់យល់យល់អ្នកត្រគៀតយល់ទេនេះចឹងឯងបានគេហៅថាពុទ្ធវិស័យលើកដំកើងគុណរបស់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់តើគឺស្ដាប់ធម៌រៀនធម៌បដិបត្តិធម៌ដោយសេចក្តីគោរពនេះហៅថាពុទ្ធាពិស័យសម្មញ្ញាពិស័យគឺអពិស័យដល់មេដាបិតាអញ្ចឹងបានម្ចាស់បុណ្យឆ្លៀតចម្រើនបជនផងឆ្លៀតបច្ច័យ4ផងដល់អ្នកមានគុណនេះឆ្លៀតអពិស័យធៀបដើម្បីຕົកបច្ចុះទៀតមិនអញ្ចឹងទេញោមឡានទេតើប៉ុន្តែមានគេសួរថាអញ្ចេះញោមគេសួរថាចាំបើយើងធ្វើចេតិយហើយធៀបនឹងអត់ទាន់បានអភិស័យទេវាចុះក្នុងចេតិយបានទេអត់មើលញោមជួយឆ្លើយគ្នាមកងាលរកន្លែងចប់ជួយឆ្លើយគ្នាមកធៀបអត់ទាន់បានអភិស័យទេបានទេស្លាប់មកថ្មីថ្មោប្រហែលជាកន្លះខែឬមួយឆ្នាំអីក៏ដោយប៉ុន្តែអត់ទាន់បានអភិស័យទេហើយអភិស័យនឹងបើអត់តានបានអភិស័យធៀបទាំងអស់ហ្នឹងយកទៅដាក់ក្នុងចេតិយបានឬក៏អត់អត់ទេនឹងចម្លើយនឹងឆ្លើយចេញតែអត់ទេអញ្ចឹងហ៎បើនៅម្ដុំស្រុកសំរោងព្រៃកបាអង្គរបរិយជាដើមគេថាបើមិនបានធ្វើបុណ្យឡើងសាលាទេក៏បញ្ចុះក្នុងចេតិយមិនបានដែរអញ្ចឹងគេមានបុណ្យ3ឆ្នាំឬ1ឆ្នាំធ្វើបុណ្យឡើងសាលាម្ដងតែឡើងសាលានឹងញាតញោមធ្លាប់ធ្វើដែរធ្លាប់ធ្វើឡើងសាលាដែរហ្នឹងក៏យកធៀបផងរូបថតផងទៅដល់ដាក់សឹងមកចំហៀងសាលាឆាន់ពាត់ពាត់សេមាមកចំហៀងចំហៀងសាលាឆាន់ប៉ុន្តែបន្តបន្តិចទៅពេលចប់បុណ្យក៏ឆក់ធៀបរត់ដែរញោមដឹងអត់ម៉េចញោមបើស្មាឆ្នាំណានោះធ្វើនៅប្រាសាទនាងខ្មៅកាលនោះដូចគុណប្រសពគង់នៅធ្វើហើយលោកនៅមិនច្រើនទេកាលនោះប្រហែលជា50អង្គប៉ុណ្ណឹងទូកថតក៏យកមកពុទ្ធរូបយកមកចងឲ្យដាក់ធៀបដឹងដឹងតម្រុយតែតាពហូទេវាចប់ក៏ឆក់ធៀបរត់អញ្ចឹងយកលោកមកពាត់ជុំវិញទាំងអស់ញោមចាំមើលគាត់ហ៊ានជន់លោកអត់យកមកពាត់បាត់ដំបងឡើយអត់ទេណាសុំលោកនៃគុណកណាសុំឆ្អឹងម៉ែកណាសិននេះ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 ក្បែរជើងនៃគុណនេះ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 ហុចមួយនេះហុចមួយយូរដល់ដូចអត់ឈ្នះបុកលោកចូលយកតែហ្មងយោហើយសួរគេតែមិនចាំបាច់កឆក់រត់ធ្វើអីគេថាណែនៃគុណណាអាណាក្រោយគេរស់ស៊ីដាក់ហើយយីមានម៉ាក់នេះទៀតយោចិត្តទៅអស់នោះសល់តែលោកលោកកុនតាយោព្រោះអ្នកក្រោយគេដាក់អស់ហើយយោមែនទេតើអត់មានមើលក្រោយទេខ្លះម៉ូតូប្រយខ្លះដាវអត់មាននិយាយរួមនោះស្បែកជើងកាន់ទៀតខ្លាចក្រោយគេណាញោមនឹងគេហៅថាបានឡើងសាលាហើយយកដាក់ចេតិយបានហើយរស់ស៊ីមានឃើញទេញោមតែសុំបញ្ជាក់ប្រាប់ញាតញោមថាអញ្ចឹងក៏បានដែរប៉ុន្តែវាអត់ទាស់ជាមួយនឹងអភិស័យឲ្យបានយកដាក់ចេតិយទេព្រោះអភិស័យនេះលើកដំកើងគាត់
ឲ្យទៅជាគុណមេដាបេដាដល់ពងពោះតែមិនបានអបិស័យទេតយើងគោរពលើគុណគាត់ឲ្យពងពោះក៏ដាក់ក្នុងចេតិយបានមែនទេញាតិញោមណែអត់បានអត់បានតែប្រមាណអ្នកទេទី1មនុស្សអត់សិលដាក់អត់បានទេញោមលើទេញាតិញោមមួយទៀតមនុស្សសម្លាប់មេដាបេដាអត់បានទេសម្លាប់គ្រូអាចារ្យក៏អត់បានដែរមនុស្សសវឹងឯប្រម៉ែអ៊ូប្រមូលលឿសវឹងក៏ដាក់អត់បានដែរសម័យព្រះដាក់បានតែ4ទេពុទ្ធបច្ចេកពុទ្ធនិងអក្សាវៈតើហើយព្រមទាំងព្រះបាទស្ដេចចក្រពត្តិដាក់បាន4ប៉ុន្តែក្រោយមកសម្ដេចប្រសង្គរីជួនណាស់លោកថាមេដាបេដាក៏ដាក់បានគ្រូអាចារ្យក៏ដាក់បានធម្មកថាអ្នកទេសនាគេអត់ធ្វើចេតិយឲ្យសុំចេតិយគេដាក់ក៏បានអញ្ចឹងអាត្មាអត់ទាស់ទេងាប់ទៅញុកចេតិយណាក៏អត់ទាស់ទេណាញោមតើណងហើយចេតិយនៅតាពាំងខ្នាក៏បានដែរធ្វើហើយហើយចេតិយយាយអាត្មានោះតើឬក៏ឯងខ្ជិលទៅញុកនៅតាពាំងខ្នាក៏លោវយ័កញុកនៅប្រាសាទនាងខ្មៅក៏បានប៉ិនមានងាយងាប់ឯណា70ឆ្នាំទៀតបានងាប់ឥឡូវ3គុណ7ឆ្នាំ70ទៀតតែ100អស់ងាប់ងាប់អាយុខ្លីប៉ុណ្ណឹងមែនទេញោមណាប៉ុន្តែអ្នកទេសហ្នឹងគឺអត់ទាស់ថាមួយទៀតមនុស្សមានសិលឃើញទេញោមមនុស្សមានសិលអញ្ចឹងទាំងអស់នេះបានចុះហេតុអីគេថាមនុស្សអត់សិលដាក់មិនបានថាដាក់វាអត់ទាស់ទេប៉ុន្តែវាអត់សមណែវាទាស់រឿងអត់សមហ្មងញោមចេតដីវាសាបល័យចេតយៈឃើញទេញោមហើយយើងអានចេះដីចេះដីហ្នឹងមកអំពីតសិហើយនឹងយោប៉ុន្តែយោហ្នឹងគេដាក់យោតនខិតតែតនដេះហ្នឹងប្រែថាដំបងខិតតហ្នឹងប្រែសម្លាប់អញ្ចឹងអាតនខិតសម្លាប់យោចោលបាត់ទៅហើយហ្នឹងអញ្ចឹងមកគេហៅចេះដីបល័យតែចេតយៈចេតយៈនេះប្រែថាកលែងគោរពបូជាអញ្ចឹងគោរពបូជាតតអ្នកមានគុណធម៌បាននៅបានមេដាវេដាយើងគួរទេគួរនៅហ្នឹងទេគូព្រោះគាត់អ្នកបង្កើតយើងមែនទេញាតិញោមគ្រូអាចារ្យគូទេគូគាត់អ្នកបង្ហាត់បរៀនយើងចុះលោកទេសយើងគូឲ្យនៅទេគូហ៊ីងគូហ្មេចញោមទេសខ្លួនឯងអត់គូហ្មេចបើបើនិយាយចំមិនមែនព្រៀនប្រដៅតែ1 2ណាណាញោមណនេះមកពីមកប្រទេសនេះមកប្រទេសអីធ្លីប្រទេសទៀតទេមិនអញ្ចឹងឯងញោមឯងណែណែណែលោយហើអត់ខ្វះចេះដីនៅប៉ិនមិនងាយងាប់ទេបើអញ្ចឹងគួរឲ្យអ្នកមានសិលសិល5សិល8សិល10សិល20មានទាំងអស់គួរនៅក្នុងចេះដីនឹងបានចុះអ្នកអត់សិលគួរទេថាវាមិនសមហេតុអីមិនសមចេះដីកន្លែងគោរពបូជាវាអំប្រមាដូចជាមានពៀនមាសជើងពៀនណាញោមមាសស្រាប់តែធ្វើមាសឲ្យស្អាតចិត្តក្បាច់ចិត្តអីនោះស្អាតទៅអស់ចាំតែមានតិលមាសដាក់ឲ្យចំមកស្អាតទៅស្រាប់តែធ្វើពៀនមាសយកអាចគោទៅដាក់សមទេតំណងទេអត់តំណងយកធ្វើស្អាតម្លឹងម្លឹងស្អាតយកអាចគោទៅដាក់អត់សមអញ្ចឹងវាធ្វើជើងពៀនមាសវាតតែយកតិលខាត់ហ្នឹងមាសដែរដាក់ដល់ដូចតំណងហ៎ញោមដូចគ្នាអញ្ចឹងចឹងសំខាន់ណាស់ហូតសំសិលហើយស្លាប់ទៅមានចេតិយនៅបើតិចតែអត់សំសិលអត់ស្គាល់សិលដើរតែអែប្រម៉ែអ៊ូប្រមូលលេងតែបៀចាក់តែកតុយលេខផឹកតែស្រាហ្នឹងវ៉ហើយហីកតុយលេខហ្នឹងប៉ះច្រើនណាស់ណាតែគុណ
បាទអញ្ចឹងខំដើម្បីបានចេតិយនោះមែនទេញាតិញោមអញ្ចឹងកន្លែងនេះសម្រាប់តម្កល់ធាតុរបស់លោកអ្នកដែលមានគុណប៉ុន្តែយើងអភិស័យគឺជារឿងប្រសើរប្រសើរបំផុតជាងអត់អភិស័យព្រោះបានយកមេដាបេដាលើកតម្កើងឲ្យទៅជាបុគ្គលដែលមានតម្លៃសម្រាប់ខ្លួនមែនមែនញាតិញោមមែនមែនណែចង់បានញាតិញោមចង់បានកូនដឹងគុណណែចង់ហើយចង់ឲ្យគេស្លាប់ទៅធ្វើបន់ឲ្យធ្វើកធំហ៎ចង់ចុះអាត្មាសួរមួយទៀតនៅរស់អត់ឲ្យអីសោះប៉ិនគេថាឥឡូវម៉ែកំភៃចាំម៉ែស្លាប់ដាក់មេនអាថ្លៃទៅហ្មងចង់ហ៎មិញចង់ឥឡូវអត់វិញហ៎អីក៏យ៉ាប់ម្លេះអើចឹងមិនចង់ទេហ៎ណែចង់ចេះនៅរស់ក៏គេគិតដល់ទៅពេលយើងស្លាប់ទៅគេគិតចង់ចឹងហ៎នឹងក៏មកនៅរស់ប្រហុកក៏គេមិនសួរអាឯងក្អកក៏មិនសួរអាចុកចកេះក៏មិនសួរអារៀកសឹងដៃខ្ចល់ក៏មិនសួរតលប្រពន្ធគេរៀកតែមួយថ្ងៃគេ3ទៅ8បានតែឯងរៀកកន្លះខែអត់ទឹកជ័យសួរក៏អសឹងជ្រុះថ្លើមធ្លាក់មកដីអត់ទឹកជ័យសួរប្តីគេប្រពន្ធគេក្អកតែ2ខុសគេយកទៅ8បាត់ហើយញោមអោញោមម៉ែញោមក៏កំសត់ម្លេះបើមានខ្លះក៏ដែរណែណែណែបងអាແມ່ម៉ែបងឯងដូចអត់សូវស្រួលហ่ะយប់មិញដូចក្អកសម្បាអើកុំទៅភ័យចាស់ហើយក្អកចឹងហើយយាយម្នាក់នៅក្បែរផ្ទះបងនោះក្អកដល់ងាប់ចាស់ហើយក្អកតែចឹងឯងកុំទៅភ័យយោនេះបើគិតចឹងបើគិតតែចាស់ហើយដឹងតែចឹងក្អកចឹងញាតិញោមមើលអានោះឯងបើញោមម៉ាក់ហ្នឹងញោមយកទេយកទេទោះបីញោមយកក៏មិនដឹងធ្វើម៉េចអាត្មាក៏ឲ្យញោមកើតចាឥឡូវធ្វើម៉េចបានជួបកូនល្អដាំពូជកតញ្ញូកតវេទីຕົកទៅបានល្អហើយណាស់ញោមណាស់ដាំពូជកតញ្ញូកតវេទីនេះនេះត្រង់ហ្នឹងដាំពូជដឹងគុណម៉ែឪដឹងគុណញាតិសន្តានដឹងគុណចាស់ប្រតិចារណាធ្លាប់ចិញ្ចឹមដឹងគុណអ្នកណាអ្នកមានគុណដើរតួជាអ្នកដឹងគុណគឺកំពុងតែដាំពូជកតញ្ញូកតវេទីសម្រាប់ខ្លួនវិញមែនទេញាតិញោមតែតើបើដើរតួអកតញ្ញូឲ្យចាំមើលដល់ផ្លែមកវិញផ្លែនេះអកតញ្ញូផ្លែនេះទាត់យើងផ្លែនេះជេរយើងផ្លែនេះមិនអត់បាយយើងផ្លែនេះឈឺចង្អោបអត់យកយើងទៅពេទ្យអាហ្នឹងអត់ដាំទេញោមចឹងគួរដាំពូជកតញ្ញូកតវេទីហើយក៏ដើរតាមលំអានរបស់ព្រះសម្មាសម្ពុទ្ធដែរសូមអនុមោទនាញ៉ាំបានណាឈឺកចប់ប៉ុណ្្នឹងហើយញោមបើនឹងប៉ុណ្្នឹងចាស់ការសំដែងថោហេអត់ទេអត់មានកុំឆាប់ចប់ទេចប់ហើយណែប៉ណ្ណឹងឯងញោមអាណិតកលោកផងណែណែប៉ណ្ណឹងឯងចាំអស់ចិត្តដឹងថ្ងៃណាចាំស្ដាប់តាមរដ្យោប្រហែលថ្ងៃនេះរដ្យោវាខូចតើខូចទៅអាប្រដាប់ផ្សាយមួយយកទៅធ្វើនៅម្ពិញហេតុតែធ្វើនៅម្ពិញគេថាអត់គ្រឿងបន្លាស់តើចាំប្រម៉ង់ទៅអ៊ីតាលីមកអញ្ចឹងដល់ឥឡូវនៅចាស់តាអាត្មាឯងផិនវិធីទៅមហោមហោទៅមហោមហោទៅបើតែចឹងទៅកាលពីហ្នឹងអត់បានចាក់ដេសាវត្ថុខូចណាញោមណាចឹងមិនមែនថ្ងៃហ្នឹងបន់ឲ្យធ្វើកំឲ្យហើយទៅលឺអាត្មាលោកដែរនឹងចាំស្ដាប់ប្រិទ្ធយោទៅណាញោមណាចឹងសូមអភ័យទោសបើការសម្ដែងមានការខុសឆ្គងយ៉ាងណាសូមពុទ្ធបរិស័ទមេត្តាខន្តីអភ័យទោសលើកបិណ្ឌប្រគេនគុណចាស់ជូនបិណ្ឌញោមញាតិទាំងអស់បានសុខបានចម្រើនទីបំផុតនៃជាតិរួចផុតទុក្ខទាំងពួងសូមអនុមោទនាអនុមោទនាបិណ្ឌអនុមោទនាមគ្គផលអនុមោទនាអយ៉ាងសង្ឃពេលអ្នកសម្បត្តាធរទេសនាចប់ប៉ុណ្ណេះឯងអេវ៉ាំង
នមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតោរតនតយស្សៈខ្ញុំព្រះករុណាម្ចាស់សូមលើកកំបងកងអញ្ជលីគោរពនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតគឺពុទ្ធរតន1ធម្មរតន1សង្ឃរតន1ដោយសេចក្តីគោរពព្រះផ្លាដ៏ពងពស់បំផុតនៅក្នុងលោកនមស្ការចំពោះព្រះគ្រូចៅអធិការគុណចាស់គ្រប់ព្រះអង្គសម្រាប់ពញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដែលបានអញ្ជើញមកនៅក្នុងពិធីបុណ្យកឋិនទានក៏សាមគ្គីនៅនឹងវត្តវេលវ័នហៅតំបាំងខ្នាគុំអង្គតសោមស្រុកត្រាំកក់ខេត្តតកែវដែលប្រព្រឹត្តទៅនៅក្នុងថ្ងៃនេះបាទថ្ងៃ15កើតខែកដិកថ្ងៃនេះជាកឋិនកូនពៅបាទកឋិនគឺមានអាយុបាន29ថ្ងៃចឹងថ្ងៃនេះថ្ងៃកឋិនស្លាប់ហើយថ្ងៃហ្នឹងកឋិនត្រូវអស់អាយុថ្ងៃហ្នឹងឯងបាទមិនមែនប្រមូលគ្នាស្លាប់តាមកឋិនហ្នឹងហើយកឋិនត្រូវស្លាប់ថ្ងៃនេះក៏ផ្សាយឡើងលែងមានកឋិនទៀតដែរចង់ធ្វើទៀតមានរហូតដល់ទៅថ្ងៃ100ឆ្នាំក្រោយទៀតខែអាសត់ហ្នឹងបានមានកឋិនទៀនម្ដងទៀតស្មើនឹងក៏តាមពិតទៅមិនត្រូវសំដែងធម៌ទេតែដោយអាចារ្យខ្លាចអត់មានឯកគុណមកចូលរួមដល់មុនទេយកមុខមាត់បានលោកបានមកដែរបាទឯសំនឹងវត្តយើងឆ្នាំនេះអត់មានម្ចាស់កឋិនធំទេបាទឆ្នាំទៅអាត្មាផ្ដើមឆ្នាំនេះផ្ដើមទៅវត្តប្រាសាទនេះខ្មៅអត់ផ្ដើមនៅនេះទេកាលណាដើមពីទៅអាហ្នឹងមិនសូវស្រួលដែរអញ្ចឹងដើមតែមួយទៅមួយទៅទៅហើយពីម្សិលមិញតែម្សិលមួយថ្ងៃហើយអីស្អកអត់តាន់និយាយចេញស្រួលបងពពោះស្អកមីក្រូពេកហ្នឹងហើយបានបច្ច័យជិត200លានដែរញាតិញោមតើ192លានជាងហើយលុយដុល្លារបាន2505ដុល្លារតើតកនោះអស់ហើយនេះអត់មានអីកទេតើដេសាយនៅនោះអាត្មាធ្វើសាលាបាលីតើសាលាបាលីពុទ្ធកៈដៃប្រសងនឹងច្រើនញាតិញោមនឹងក៏អញ្ជើញមកម្នាក់ម្លៀងតើបាន210ព្រះអង្គត
ត្រៃលៀងបានជាង500ត្រៃលៀងដែរបាទឥឡូវថ្ងៃនេះយកកឋិនមកចូលរួមជាមួយញាតិញោមបាត់ដើមគេទេមកធ្វើជាមួយញាតិញោមនេះ10លៀងណាញាតិញោមបាទ10ត្រៃលៀងប៉ុន្តែអាត្មាអត់ទេធោអីទេអាត្មាទេធោតែបន្តិចទេចប់ហើយបាទដោយថ្ងៃនេះថ្ងៃកឋិនកូនបើហើយថ្ងៃនេះជាថ្ងៃពេញបារមីខែកដឹកក្នុងពរិទ្ធវិធីបន់អំទុកយ៉ាងហ្នឹងអំទុកអអំបុកសំពះព្រះខែថ្ងៃនឹងផងដែលខ្មែរយើងបាននាំគ្នាធ្វើដោយដឹងគុណចំពោះតបដែលមានស្នាដៃខ្លាំងជើងទឹកច្បាំងឈ្នះនគរចម្ប៉ាបើអត់មានច្បាំងដោយសភាវុធបរមាណោនៃក្លីអែក្របបែកអីទេគឺតបយើងតែខ្លាំងសម័យប្របាទជ័យវរ្ម័នហ្នឹងគឺជើងទឹកហ្នឹងឯងខ្លាំងអាចវាយដណ្ដើមយកនគរចម្ប៉ាមួយបានតើអីនគរចម្ប៉ាសប្ដាហ៍ហ្នឹងនៅប្រទេសវៀតណាមរាល់ថ្ងៃហ្នឹងនគរចម្ប៉ាកាលនោះអឺខ្មែរយើងឈ្នះហ្នឹងបានធ្វើពរិទ្ធពិធីបន់អំទុកអរគុណទៅដល់គង្គានៅដែលបានឲ្យបានជ័យជំនះមួយអរគុណចំពោះទឹកដែលផ្ដល់នៅជីវិតសម្រាប់មនុស្សនេះជាពរិទ្ធពិធីបន់អំទុកហ្នឹងបានន័យថាជាបន់របស់ព្រះរាជាតើបន់មួយទៀតបន់សំពះព្រះខែបើល្ងាចហ្នឹងឯងសំពះព្រះខែហើយល្ងាចហ្នឹងសំពះព្រះខែនេះគឺធ្វើតាមលំនាំព្រះពោធិសត្វកាលដែលព្រះអង្គកើតជាទន្សាយបណ្ឌិតឬហៅថាសាសៈបណ្ឌិតទន្សាយដែលមានបញ្ញាចង់ធ្វើទៀនបានមិនដឹងត្រូវយកអីយកទៅធ្វើដោយតាំងសច្ចាខ្លួនឯងក្នុងចិត្តថាប្រសិនណាបើថ្ងៃនេះមាននរណាមកសុំខ្លួនប្រានសុំជីវិតឬក៏អត់អាហារអីក្តីណាខ្ញុំសោកចិត្តបរិច្ចាគជីវិតដើម្បីធ្វើជាទាននាថ្ងៃពេញបារមីខែកដឹកគ្មានទេញាតិញោមគ្មានណាគេដើររកអាហារទេមានតែប្រអិនតែប្រអិនមកនិមិត្តខ្លួនថ្ងៃហ្នឹងថ្ងៃពេញបោខែកដឹកហ្នឹងនិមិត្តខ្លួនហើយធ្វើជាមនុស្សអត់អាហារកម្មសំទន្សាយហ្នឹងទន្សាយហ្នឹងក៏ឲ្យតែព្រាមហ្នឹងប្រកាត់ភ្លើងទៅចាំយើងខ្ញុំហ្នឹងចូលទៅក្នុងភ្លើងហើយចំអិនសាច់ឲ្យអ្នកឯងបរិភោគជាអាហារអន្តព្រាមប្រកាត់ភ្លើងមែនញាតិញោមញាតិញោមអើយអើញាតិញោមមកស្មាមិនលឺស្មាកាលពីជុំនឹងនៅលើសាលាវាអត់លឺសុតចឹងហើយបានធ្វើអាហ្នឹងធ្វើឲ្យលឿនលឿនទៅហើយហើយបាននៅក្រុមសាលាហ្នឹងញោមតើ
ហើយអ្នកចូលបានតែប្រមាណទេត្រឹមតែថ្មចាញ់តែទាំងអស់អត់មានញាតិញោមណាចូលមួយថ្មទេអត់ក្រោអីចូលបានតែចំនួនប្រកាន់ដៃអីទៅហើយខាងក្រោយបលាំងព្រះមិនមែនចូលមួយថ្មហើយទៅកថាហ្នឹងក្រាលក្រោក្រាលអីហ្នឹងតើដល់ណាហើយមិញលើអត់ដល់ណាហើយហ្នឹងហើយប្រកាត់ភ្លើងប្រកាត់ភ្លើងហើយក្រោះខ្លួនញោមកញែងខ្លួនដើម្បីឲ្យរោមវាបាស់បាស់រោមហើយអាចៃអាសត្វល្អិតនៅក្នុងរោមទន្សាយហ្នឹងឲ្យវាខ្ទាតអស់ដល់ឲ្យខ្ទាតអស់តែបានលោតចូលទៅក្នុងភ្លើងតែចូលទៅវាមានវាមានទៅជាក្តៅអីទៅជាស្លាប់អីអត់បែរជាបានត្រេកអរនឹងប៉ុណ្ណឹងញ៉ាំងនៅសេចក្តីជ្រះថ្លាជាមួយព្រះបរមពុទ្ធសាធិហ៊ានលះបង់ជីវិតឲ្យជាទៀនយកថ្មដ៏ល្អស្អាតដែលកើតដោយអានុភាពនៃរិទ្ធនឹងទៅចានៅក្នុងប្រច័នជារូបសភាទន្សាយឬក៏ថាទៅរូបសាសៈទន្សាយសាសៈបណ្ឌិតនឹងព្រះបរមពុទ្ធសាធិអញ្ចឹងបាទយើងឃើញអស់ថ្ងៃពេញបាវមើលទៅដូចទន្សាយអញ្ចឹងមែនទេញាតិញោមដល់ហើយនឹងប្រអិនគេគូញោមប្រអិនគូតាមរឿងជាដកលោកសំដែងអញ្ចឹងចឹងថ្ងៃនេះត្រូវថ្ងៃខែពេញបារមីនឹងផងមួយទៀតគឺជាពរិទ្ធិពិធីបន់បណ្ដែតប្រតិបថ្ងៃនេះវត្តខ្លះនៅក្នុងស្រុកខ្មែរក៏ដូចជានៅមុខព្រះបរមរាជវាំងមានពិធីបណ្ដែតប្រតិបក្រសួងមហាផ្ទៃរដ្ឋសភារាជរដ្ឋាភិបាលព្រះបរមរាជវាំងស្អីស្អីនោះគឺត្រូវបណ្ដែតនៅមុខវាំងនារាត្រីនេះចុះសួរថាខ្មែរយើងហេតុអីបានធ្វើបន់បដែតប្រតិបនឹងធ្វើអីមានរឿងអីបាននាំគ្នាធ្វើអញ្ចឹងហេតុអីផលអីហើយកណាមកស្ដាប់ធម៌កថានៃលោកអីទៅទេបដែតប្រតិបទៅទេអអំបុកបាយយល់ទៅច្រើនពេកកថានទេទេកថានពេកហើយឥឡូវស្មៃនិយាយរឿងហ្នឹងឲ្យខ្លីឲ្យញាតិញោមស្ដាប់បានន័យថាពេលដែលបណ្ដែតប្រតិបជីវិតយើងមានត្រឹមតែមួយដោយដែលភ្លើងកំពុងតែនៅលើប្រតិបនឹងអញ្ចឹងរាងកាយបីដូចជាតួប្រតិបទាំងមូលជីវិតបីដូចជាភ្លើងនៃប្រតិបប្រតិបបើបណ្ដែតដោយទៀនយើងអាចមើលដឹងឯទឹកមហាសាគរបីដូចជាវាលវត្តសង្សារមហាធំធេងដែលយើងអណ្ដែតសែតរកកោះរកត្រាយអត់ឃើញឥឡូវអណ្ដែតដល់នេះហ่ะចាំមើលចេញពីអណ្ដែតពីនេះទៅដឹងអណ្ដែតទៅដល់ណាទៀតទេចេញអណ្ដែតមកដល់មនុស្សចេញពីមនុស្សអាចអណ្ដែតទៅដល់ណាប្រែតនរោដេរឆានអសូរកាយឬក៏ចេញពីមនុស្សទៅអណ្ដែតទៅទេវលោកអីចឹងទៅគឺជាសក្ខីភាពបញ្ជាក់ឲ្យយើងពិចារណាទៅលើតួប្រតិបនិងប្រតិបទាំងមូលផងតាមផ្លូវនៃពធហ្នឹងបើប្រតិបត្រូវអស់តួនៃប្រតិបទាំងមូលមានកលៃណាស្អាតមានកលៃណាល្អទៀតទេអត់មានជីវិតត្រូវអស់គ្រូកាយហ្នឹងមានកលៃណាដែលត្រូវលម្អទៀតទេអត់មានអញ្ច
ជារូបកាយដែលដល់នៅការហើមបោងស្អុយរលួយជារបស់មិនមែនជាកម្មសិទ្ធិខ្លួនយើងអាហ្នឹងឯងដែលជាការបណ្ដែតប្រតិបក្នុងពិធីបុណ្យថ្ងៃហ្នឹងដែលយើងបានប្រារព្ធធ្វើនៅទូទាំងព្រះរាជាណាចក្រកម្ពុជាតែអាត្មាក៏បានអវជ្ជៈជួនញាតិញោមបានជ្រាបបានយល់ដឹងប៉ុណ្ណឹងលើកឡើងសម្ដែងនៅបុណ្យកឋិននឹងបន្តិចដើម្បីបានឱកាសញាតិញោមពិចារណាដោយបញ្ញាញាតិញោមច្រើនណាស់ដែលសួរ29ថ្ងៃនេះមានខ្លះទៅសួរថាចុះបើខ្ញុំកណាហែកឋិនទៅដល់វត្តតែពេលហែកឋិននោះមិនបានដោះស្បែកជើងបានអានិសង្ឃប៉ុណ្ណាក៏សួរអញ្ចឹងមួយទៀតគាត់អត់បានបសូតមុនទេតែយកមកវេប្រគេនលោកតែម្ដងបានអានិសង្ឃប៉ុណ្ណានឹងមធឺទៀតមធឺទៀតសូតមុនក៏មិនបានមកវេក៏មិនបានមកវេតែផ្ញើតាមគេយកមកអាត្រៃលៀងហ្នឹងតើបានអានិសង្ឃប៉ុណ្ណានេះទៀតអាត្មាលើកសំណួរដែលគេសួរអស់ហើយញាតិញោមចាំស្ដាប់ខ្លីតែនេះតិចអេបាំងខ្លីមួយទៀតគេថាចុះបើខ្ញុំកណាទៅដល់លើពហិហើយຕົកម្ដងអត់បានវេទេដោយសារប្រញាប់ឲ្យគេយាយតាជួយវេឲ្យបានអានិសង្ឃប៉ុណ្ណាមួយទៀតខ្ញុំកណាតែងសម្ពុតកឋិនមកប៉ុន្តែតែងទៅបើចាំអាប្រដឹកអត់ថ្លៃគេបានអានសង្ឃដោយគេអត់មួយទៀតជពក៏អត់សង្ឃក្តីក៏អត់មានតែស្បង់មួយបានអានសង្ឃដែរអត់សួរច្រើនណាមួយទៀតខ្ញុំនៅកំមក្មេងទូត្រៃគេថាអត់ប្តីតើអត់មែនទេអត់បើសិនតែកន្លោះទូលត្រៃគេថាអត់ប្រពន្ធតើអត់មែនទេអត់ណែមួយទៀតគេថានៅក្មេងទូលត្រៃកឋិនទៅខ្លាចរស់ស៊ីមិនមានតើវាពិតមែនឬក៏អត់សំណួរមួយទៀតនៅក្មេងទូលត្រៃកឋិនអាយុខ្លីតើពិតមែនទេអត់ណែអាត្មាសុំទេបន្តិចៗណាញោមណាឥឡូវរឿងអានិសង្ឃញាតិញោមត្រូវយល់ថាសួរលោកដូច្នេះបើឆ្លើយក៏ឆ្លើយមិនរួចដែរអាត្មាសុំសារភាពថាអត់ចេះទេមកហេតុអីបានថាមិនចេះលោកឯងទេមកកណោក៏សួរអញ្ចឹងឆ្លើយមិនរួចថាឆ្លើយចេះតែរួចប៉ុន្តែឆ្លើយវាអត់ត្រូវចិត្តញោមផ្ញើគេមកមែនមិនហែមែនយកទៅប្រគេនមិនបានវេមែនទិញមកបានតែស្បង់មែនតែមិនដឹងចិត្តញោមជ្រះថ្លាអត់ផងញោមអើយអើញោមមិនដឹងជ្រះថ្លាអត់ផងឲ្យលោកថាបានបុតយ៉ាងម៉េចឥឡូវនេះឥឡូវស្មានមើលលើកលឺរឿងសម័យពុទ្ធកាលព្រះអង្គពនាមកស្សបៈបុរសម្នាក់គាត់ឈ្មោះតេណបាលតេណហ្នឹងប្រែមកទៅស្មៅបាលៈហ្នឹងរក្សាដោយបាឡោអញ្ចឹងណា
បាលៈរសាបាឡោក៏រសាដូចគ្នាអញ្ចឹងប្រែមកតើបុរសអ្នករក្សាស្មៅក្រណាអត់មានអីទេក្រនោះក្រលែងនិយាយហេបាត់ឲ្យយើងក្រក៏មិនដល់ស្នាក់អត់បាយមិនដល់ស្នាក់មេអាកាចេះកាចាស់ឆ្លៀកពាក់ដែរមែនទេញាតិញោមសម័យនេះក្របំផុតដែរបើនិយាយពីកៅអៅទីមកអាចដុតឆេះដុតមនុស្សឆេះតែនោះក្ររត់ទីពឹងមិនបានប្រពន្ធគេមិនយកមែនណាគេយកក៏ក្រពេកចឹងទៅដើរទៅរកផ្ទះលោកសទ្ធីទៅដល់ផ្ទះលោកសទ្ធីសុំសទ្ធីសទ្ធីខ្ញុំសុំនៅជាមួយផងជួយបម្រើការឲ្យប៉ុន្តែមិនគិតប្រាក់ឈ្នួលអីទេឲ្យតែលោកសទ្ធីឲ្យបាយមួយពេលទៅបានហើយតែសទ្ធីតែខ្ញុំផ្ទះនេះដូចពេញអស់ទៅណាកម្មកបុគ្គលិកអីមានអស់ទៅហើយឥឡូវវានៅសល់តែកន្លែងស្មៅមួយអត់មានណាមើលណាខែគោក្របីអត់មានអីស៊ីតែឥឡូវណែឯងទៅយាមស្មៅចុះទៅធ្វើរងចាំឡែងចការស្មៅនឹងទៅខ្ញុំគេមានចការគេមួយពាត់សម្រាប់ឲ្យជាកម្មសិទ្ធិរបស់សធិនឹងដើម្បីទុកគោឲ្យគោស៊ីឲ្យក្របីស៊ីអីចឹងទៅតែយាមស្មៅសធិឲ្យមួយថ្ងៃបាយ2ពេលព្រឹកមួយពេលថ្ងៃត្រង់មួយពេលល្ងាចទៅបាយផ្ទះសធិតែដល់ឡែងបានហូបគ្រប់គ្រាន់ទេគាត់យល់ថាអាត្មាអញបើសិនជានៅត្មាក់នឹងទៀតក្រទៀតអត់មានទេក្រទៀតក្រមកពីអត់មានអីធ្វើទៀតឥឡូវបើបានបាយអាហារហើយគិតបើបរិភោគតាមមួយពេលបានទេຕົកមួយពេលទៀតដាក់បាតលោកបរិភោគតែពេលព្រឹកបានទេຕົកអាថ្ងៃត្រង់ដាក់បាតលោកចឹងគាត់ទទួលទានតែពេលព្រឹកអាថ្ងៃត្រង់គាត់អត់ទទួលទានគាត់ຕົកដាក់បាតលោកហើយលោកទៅបិណ្ឌហ្នឹងគាត់ដាក់ទៅតំណឹងនេះវាលើដល់សទ្ធីឲ្យ3ពេលមកញោមសម្រាប់3ពេលចឹងដឹងຕົកដាក់បាតទៅពេលសល់2ពេលទៅដែរតាម៉ាក់ហ្នឹងញោមថ្ងៃមួយចេញវស្សាដល់ពេលគេធ្វើកឋិនតើកឋិនសទ្ធីគាត់ដើមកឋិនតើដើមកឋិនដើមបបួលកូនចៅអ្នកម្ដាក្នុងផ្ទះអ្នកធ្វើការកម្មកអីទាំងអស់ហ្នឹងដើម្បីធ្វើកឋិនជាមួយគ្នាទៅបបួលដល់តេណបាលឲ្យជួយធ្វើកឋិនចូលរួមចង់ណាញាតិញោមគាត់ចង់លេងនិយាយតែវាគ្មានអីសុទ្ធញោមអើយអើយញោមលើដែរចង់លេងនិយាយប៉ុន្តែអត់មានអីហេគិតក្នុងខ្លួនមានខោអាវប៉ុណ្្នឹងគិតយកទៅលក់ក៏លក់បានខ្លះចូលថ្លៃជេះជាមួយសធិដេជប៉ុនចូលក្នុងព្រៃទៅញោមចូលក្នុងព្រៃកាច់សៀតកាច់រុំចិត្តដោះខោអាវចេញមកស្លៀកស្លឹកឈើវិញយកក្រៅខ្លួនឯងបត់ឲ្យស្អាតដើរចេញមកឲ្យញឹមខ្ជិបឯងតែប៉ុណ្ណេះលក់បានហើយធ្វើកឋិនតើមានញាតិញោមណាហ៊ានណែ
ហ៊ានទៅផ្សារអង្គសោស្លៀកស្លឹកឈើទេតើយូហ៎តែនោះហ៊ានស្លៀកស្លឹកឈើដើរមកហើយញឹមទៀតក្មេងៗវាស្មានមនុស្សឈួតយូសើចដើរតាមស្រែកអេពូឈួតពូឯងឈួតដែរស្លៀកស្លឹកឈើនេះកថានោះកថាអត់ខ្ចីទៅលើអញញឹមអញទៅផ្សារលក់បាននឹងចូលកឋិនជាមួយសិទ្ធិតែដល់ដាក់នឹងរៀនសាងគេអុយលក់លក់ដំបងអត់ថ្លៃទេតែ100កហបណៈ100កហបណៈវាថ្លៃគ្រាន់បើគួសមទេណាយោដែលក្បែរជាង40ម៉ឺនរៀលយើងហើយ100កហបណៈនឹងនោះគ្មានណាសួរមួយម៉ាត់ដាក់តាំងពីព្រឹកដល់ថ្ងៃត្រង់អត់មានណាសួរម៉ាត់ដឹងណាទៅសួរបើក៏អាវអើខោនឹងបើយកទៅបោកទឹកទៅដាក់តែស្ករសកាហ្វេអមមនោះណាគេទៅសួរមានតែមកចកេះឆ្អេះខ្លួនតាំងពីដើមមកតែប៉ុណ្្នឹងទៅហើយអត់មានអ្នកសួរចុះតម្លៃចុះមកតាមលំដាប់50កហបណៈក៏អត់រហូតចុះអាកហបណៈចុះអស់ហើយអស់ត្រូវមាសកៈនេះអាមាសកៈហ្នឹងថោកផុតដែរ10មាសកៈក៏អត់អ្នកទិញ5មាសកៈអត់អ្នកទិញលោកតា2មាសកៈនេះខ្ញុំបើគិតតម្លៃខ្មែរយើងយើងនិយាយឲ្យខ្មែរហ្នឹងទៅថាប្រហែលជា200រៀលខ្មែរបរិះម្នាក់គាត់មកផ្សារគាត់ឃើញគាត់នឹងអង្គុយលក់ថោកពេកហើយកណាត់ប៉ុណ្ណឹងមានណាគេទិញទោះឲ្យទៅទេក៏គ្មានណាយកដែរអញ្ចឹងគាត់សុខចិត្តតិចបើប្រើអីយកទុកជូតនាបជូតអីទៅបាន2មាសកៈទិញយកទៅអស់ញាតិញោមយាយពីអយំយំអហើយលក់ដាច់អប៉ណ្ណឹងហើយបានអាណិតតែច្រើនស្មើនឹង200ខ្មែរយើងថាប៉ណ្ណឹងចុះមែនទេយំហើយ200ឥឡូវទិញស្ករក្របអត់ចង់បានផងហ៎អេហើយមើលហើយអនោះអអញបាន2ហើយ2កហបណៈមួយនេះអញចូលថ្លៃជប៉ុនសម្រាប់លោកសិទ្ធិធ្វើកឋិនមួយនេះអញ្ជើញថ្លៃជិះសម្រាប់លោកសិទ្ធិឌីជាពុទ្ធសពុទ្ធត្រៃជីវ2អត់បានទៅទៀតញ៉ាល់គេទៅទៀតចុះទៅជួបសិទ្ធិអីមិនបើស្លៀកស្លាប់ឈើខ្មាស់គេណាញោមអត់បានទៅតើអត់បានទៅញ៉ាល់តាមគេទៅមកអង្គុយកន្លែងរោងស្មៅហ៎សបាយអើសបាយអញបានធ្វើកឋិនណាសបាយអញ្ញមសបាយសើចអញ្ញមសើចសបាយដែលបានធ្វើប៉ុនដូចថ្ងៃនេះបានធ្វើប៉ុនយោមើលមើលសុំមីក្រូមួយទៀតណាលែងលឺក្នុងញាតិញោមអូលឺវិញញាតិញោមលឺវិញហើយអញ្ញមសបាយសបាយអញ្ញមទេវតានេះរក្សាស្វេតឆាត់ព្រមអត់បានញោមអំណាចនៃដៃជះបនរបស់គេវាខ្លាំងពេកណាយោហើយយើងតែ2វាសកៈទេខ្លាំងពេករហូតទៅដល់ឲ្យពសពសាដកាតេណបាលហ្នឹងលាន់ពេកនគររហូតដល់ព្រីជាផ្អើលណាយោផ្អើលក៏ទៅហៅលោកហៅមកលោកហៅរាគូលេខវៃលេខហាមកប្រចាំហៅចេតភូតិកអ្នកទីមិនអង្គុយរឆុតអីអេព្រះអង្គបានទេរីកបលាំងត្រូវវិនិច្ឆ័យ
ពីគូលេចុះឡើងចុះឡើងដល់រាជបល្ល័ង្កត្រូវវនាមានសត្រូវឆ្លៀនពៀនមកវាយដណ្ដើមយកព្រះនគរទេវតាផ្អើលឆោឡោហ្នឹងគឺដើម្បីឲ្យព្រះអង្គដឹងហេតុលោកហោមួយទៀតដល់មែនទេទេវតាឲ្យពោសព្វសាទុកាយតើមិនមែនផ្អើលឆោឡោរឿងអីណាណោគេធ្វើបន់កឋិនណោនៅឲ្យពីឲ្យឲ្យដាច់ភ្លើងនេះអាខ្មៅមួយទៀតណាស់ហើយហុចឲ្យមួយថ្ងៃអត់ប្រទេសមិនតិចមកជាប់មាត់ទេវែងទេអីទេសំផែមតិចដែរមិនមែនរឿងអ្នកណាមកដណ្ដើមនគរទេគឺបុរសម្នាក់នោះគាត់ធ្វើបន់កឋិនតែលើបានបន់ច្រើនណាព្រះអង្គហើយគ្មានណាបានច្រើនដោយគាត់ទេគាត់អត់បានទៅណាមកណាទេប៉ុន្តែសម្បើមនៃការលះបង់គាត់រហូតដល់គ្មានអីស្លៀកពាក់ទានមានតែប៉ុណ្ណឹងធ្វើប៉ុណ្ណឹងអស់ទៅរាជាលើចឹងអាម៉ាត់ដេកទៅហៅបុរសនឹងមកជួបយើងបន្តិចអាម៉ាត់នេះក៏ទៅដល់កន្លែងរោងចាំស្មៅហ្នឹងខ្ញុំតែទៅដល់កន្លែងរោងចាំស្មៅហ្នឹងអញ្ជើញទេណបាលនឹងមកទេណបាលសួរអញ្ជើញខ្ញុំទៅណាហេបរិជីឲ្យហៅណែឯងចូលវាំងហេលោកអាម៉ាត់ស្លៀកពាក់អញ្ចឹងមិនសមចូលវាំងទេខ្ញុំឃើញគេចូលវាំងគេស្លៀកពាក់ស្អាតស្អាតណាហើយបើឲ្យខ្ញុំទៅដល់ស្លឹកឈើអញ្ចឹងមិនមែនថោកខ្ញុំទេថោកស្ដាច់ធ្វើដល់ស្ដាច់ហើយឲ្យអ្នកស្លៀកស្លឹកឈើចូលក៏ស្ដាច់ហ្នឹងខ្ញុំបាត់ទេគឺខ្ញុំយ៉ាងម៉េចក៏ខ្ញុំអីទេប៉ុន្តែខ្លាចខូចបច្ចេស្ដាព្រះអង្គឲ្យមនុស្សស្លៀកស្លឹកឈើទៅចូលក៏ល្មិចអត់ទៅទេអាម៉ាត់ត្រឡប់មកវិញទូលព្រះអង្គព្រះអង្គបរោះហ្នឹងអត់មកទេព្រះអង្គម៉េចបានមកគ្នាស្លៀកស្លឹកឈើគេចូលព្រះអង្គក៏ព្រះអង្គសើស្លៀកល្អល្អអញ្ចឹងក៏ដាច់ព្រមមកអើឥឡូវឯងដឹក500រទេសយកទៅឲ្យដល់កណាត់ខ្ញុំដែល500ឯងនៅតែអត់មកទៀតឲ្យទៅ500រទេសយកមើលអានឹងបន់ណាខ្ញុំអានឯងសងទៅឲ្យមិនផ្លែតចឹងឯងខ្ញុំយកដាក់យក500ដាក់ដឹក500រទេសយកទៅឲ្យប្រើតែមួយអត់បានប្រើច្រើនទៀតក្រៅពីនឹងឲ្យអ្នកក្រដូចគ្នាទាំងអស់ប្រាអាណាស្អាតជាងគេយកទៅចូលកលស្ដេចកំឲ្យថោកស្ដេចយកតើទៅដល់ចូលកលស្ដេចព្រះអង្គសួរនៅបរោះតេណបាលយើងឮដល់ណែឯងបានបន់ច្រើនណែឯងធ្វើបន់អីបើពេតព្រះអង្គខ្ញុំព្រះអង្គធ្វើកឋិនអីចូលកឋិនណែឯងកឋិនយ៉ាងម៉េចបើសិទ្ធិគេមានប្រាប់សម្បត្តិស្ដុកស្ដំដែលផ្អើលដល់ទេវតាចុះណែឯងធ្វើយ៉ាងម៉េចរហូតដល់ស្លៀកស្ដឹកឈើឯដល់ទេវតាផ្អើលពេញនគរអត់មានធ្វើអីផងព្រះអង្គតាពីមានសកៈមកមានសកៈចូលថ្លៃជប៉ុនហើយមួយមានសកៈទៀតចូលថ្លៃជីតែខ្ញុំព្រះអង្គចង់ធ្វើហើយប៉ុន្តែវាអត់មានវាប៉ុណ្ណឹងអស់អាលីងតែសុបាយចិត្តបានធ្វើសម្រាប់ចិត្តដែលខ្លួនឯងបានគិតនោះវាបានសម្រាប់ដែលបានធ្វើជាមួយលោកសិទ្ធិឥឡូវយើងដឹងតែឯងបន់ច្រើនសុំយើងសុំទិញបន់ឯងផងអេព្រះអង្គអត់លក់ទេឥឡូវយើងទិញ1000កហបណៈលក់លក់តែឲ្យ1000ណាខ្ញុំប
តែលក់ខោអាវលក់100អត់ដាច់មកឥឡូវឲ្យ1000ទេព្រះអង្គអត់លក់អើបើ1000មកលក់2000ពីរក៏មិនលក់ដែរឲ្យតម្លៃរហូតដល់100000ក៏អត់លក់ទេតបាលទូតាបើព្រះអង្គឲ្យទាំងរីសម្បត្តិទាំងមូលទៀតក៏ដឹងថាបុណ្យនឹងលក់យ៉ាងម៉េចដែរអញ្ចឹងមែនដល់ព្រះអង្គចង់បានបុណ្យដោយទូលបង្គំដែរតើព្រះអង្គត្រេកអរស្មើនឹងទូលបង្គំឥឡូវព្រះអង្គតាំងចិត្តជាសោមនស្សខ្ញុំព្រះអង្គលើកបុណ្យថ្វាយព្រះអង្គបុណ្យដែលខ្ញុំបានធ្វើទាំងអបាលមែនដែលថាបានអានិសង្ឃច្រើននោះសូមលើកថ្វាយព្រះរាជាសូមឲ្យព្រះអង្គបានបុណ្យស្មើស្មើនឹងទូលបង្គំដែរសូមអនុមោទនាអេនេះគេនិយាយនោះគេឲ្យទេយើងប្រញាប់ប្រញាប់និយាយរឿងទេតបានលើកថ្វាយស្ដេចហើយយើងនឹងមិនស្ដេចហ៎អូតាំងខ្លួនដៃស្ដេចហ្នឹងនិយាយរឿងទេតបានឯនោះសោះប្រញាប់ទៅយកហើយណាទីទៀតឲ្យហើយកំភៃរីជាតាំងចិត្តសុបាយត្រេកអសាធុបានបន់ច្រើនបន់ទៅបានអញ្ចឹងត្រង់ដែរថាបាទេទៀតមយៈបនសម្ដេចអំពីការចៃបនហើយណាញោមអញ្ចឹងអ្នកឯងជប់ទៅយាមស្មៅទៅមានណាចិត្តល្អដោយអ្នកឯងទេឥឡូវយើងឲ្យសម្បត្តិអ្នកឯងឡើងជាសភីហើយចាប់ពីថ្ងៃនេះទៅយើងប្រកាសជាសាធារណៈថាទេនបាលសភីថ្មីនេះគឺជាមិត្តសម្លាញ់ដ៏ស្និទ្ធស្នាលរបស់យើងដែលជាព្រះរាជាចាប់ពីពេលនឹងទៅលែងក្រទៅញោមយំហើយលែងខ្ចីក្របាត់ហើយយើងមើលតា2មានសកៈតែប៉ុណ្្នឹងហើយឡើងសថ្ៃផ្លែតែញាតិយំមើលអាហ្នឹងសម័យនោះហើយយើងឥឡូវនេះមិនមែនអីប៉ុណ្្នឹងទូទាំងលៀងទាំងលៀងញោមចូលបច្ច័យមិនតា200ណាហើយ100,000អញ្ចឹងហើយញោមហើយអើនេះតាមមើលមុខវាប្រងដាក់អ្នកមលៀននេះតាមមើលមុខប៉ិនអត់មានបើមានដាក់ហើយមែនទេញោមណាណងៃអ្នកគេថាអញ្ចឹងបើមានលុយដាក់ដល់រាប់ម៉ឺនដុល្លារណាក៏គេចេះថាដែរយោតែយើងមិនអត់មានដាក់បានអីដាក់តែត្រេកអរកថាជាមួយគ្នាមែនទេញាតិយោណែត្រេកអរកថាជាមួយគ្នាបានបុណ្យដោយតេណបាលអត់ចាំបាច់ទៅដល់ទេបានអញ្ចឹងញាតិយោតែអាស្រ័យលើចិត្តត្រេកអរជាបុណ្យចេះសំណួរគេសួរថាបើនៅកំងធ្វើកថាទូត្រៃខ្លាចអត់ប្តីនឹងមែនបានមិនដឹងទៅទៅសួរគេហើយបើថាទូត្រៃនៅកំងខ្វាយអត់ប្តីបើអត់ជាងគេលោកនៅរវងមានប្រពន្ធឯណាយកលោកទៅហ៎ណែគេចេះតែថាឥឡូវអាត្មាសួរញោមញោមអើយដល់កន្លះម៉ោង30នាទីគត់បានសួរញោមបើសិនជាទូត្រៃអត់ប្តីឧទាហរណ៍ទូត្រៃស្រាប់តែព្រឺដូចលឺគេសួរអញ្ចឹងតាមសំណួរគេសួរថាហ៎អ្នកទូត្រៃនៅក្មេងបើនៅកំងទូត្រៃអត់ប្តីទេព្រឺបើសិនជាអញ្ចឹងមែនឧទាហរណ៍ញោមដើរទៅដឹងប្រពន្ធឲ្យកូនឧទាហរណ៍ណាញោមមានកូនប្រុសមុខស្អាតប្រហែលប៉ាឡោនោះមានកូនកន្លោះមុខប្រហែលទៅត្រូវតើរើសប្រពន្ធ2នាក់ទៅដល់ភូមិហ្នឹងសើបសួរគេធម្មតាយើងទៅដឹងប្រពន្ធឯកូនសួរគេអញ្ចឹងឯងយល់មែន
ណាដឹងតែជឿចិត្តយាយយាយប្រកែសួរហ្មងមកយាយខ្ញុំសួរមួយនេះនេះម្អូនកូនគេហ្នឹងណាកូនយាយហ្នឹងយ៉ាងម៉េចដែរចរិតរឹកពីអីក្រាន់បើដែរទេហីខ្ញុំមានតែអន់អីយាយក្រាន់បើតាគាត់នេះណាកឋិនក៏ទៅធ្វើដែរអូចំណាប់ណាស់ធ្វើបន់ដូចមនុស្សចាស់អញ្ចឹងប្រកែណាសិលក៏ទៅសុំដែរវត្តក៏ទៅដែរចាស់ប្រតិជាក្នុងភូមិអីអូស្រឡាញ់ចូលចិត្តគាត់ណាស់អាឥឡូវខ្ញុំខ្ញុំຕົកសិនខ្ញុំសួរមួយទៀតខ្ញុំអូនផ្ទះនេះវិញយ៉ាងម៉េចដែរផ្ទះនេះឯផ្ទះនោះមិនដឹងនៅណាទេមកទីហោទេខ្ញុំអូនផ្ទះនេះយ៉ាងម៉េចដែរណែយាយនឹងក៏មិនធម្មតាដែរបើនិយាយពីម៉ែវាវិញជេរអត់មានស្គាល់ម៉ែទេណាហើយបើតាលេងបៀគ្មានណាលេងឈ្នះមកភូមិវិញអីបើកតុយលេងវិញកាត់ត្រូវនោះត្រូវតែឆ្កែបុកប៉ោតក៏កាត់ត្រូវដែរឆ្កែ40ប៉ោត8បើឆ្កែខ្មៅកៅប្រកែណាស់ហើយបើលេងបៀច្រៀងគ្មានណាច្រៀងឈ្នះហើយវត្តមិនដែរចូលទេវត្តបើមានធំបាស់បានចូលដល់ធំបាស់អត់ចូលទេឥឡូវមើលសួរញោមយកមួយណាតែកូនកន្លោះញោមមុខស្តៀងបាឡោនោះយកមួយណាពីរហ្នឹងយកមួយណាអើញ៉ែដោមយកមួយណាមើលមើលមើលឥឡូវនិយាយហើយមើលអាត្មាជឿតាប្រកាសជាអ្នកធ្វើបុណ្យណាស់ហើយដែលដាច់ជាងអ្នកអត់ធ្វើបុណ្យមែនទេញោមអញ្ចឹងកុំភ័យខ្លាចទូត្រៃអេនោះមានឆាបដាច់នេះបបាក់បាក់នេះប្រកែលេងបៀខ្លាចវាអត់ដាច់ទេញោមហ្នឹងអញ្ចឹងគេយើងកុំភ័យហើយមួយទៀតគេថាអ្នកធ្វើកឋិននៅពីក្មេងខ្លាចអាយុខ្លីឆាប់ងាប់តែជិះបើងាប់លោកងាប់មុនញោមណាលោកអ្នកទទួលកឋិនអញ្ចឹងកុំភ័យញោមអានឹងគេថាទេដោយតេតបាអញ្ចឹងតាំងចិត្តជ្រះថ្លាត្រេកអរអនុមោទនាបនបានបនស្មើស្មើគ្នាសូមអនុមោទនាតែនេះឲ្យមិនមែនលេងលេងដូចមិញទេមិញតេតបាឲ្យស្ដាច់នឹងឲ្យញោមអនុមោទនាបើបានហើយចប់ហើយប៉ណ្ណឹងការសំដែងធោះចប់ប៉ណ្ណេះណាញាតិញោមបើអីបច្ច័យបុជាធោះមែនទៅចា70ណា74ណា72ហ៎ដល់ទៅគាត់អាត្មាសកតត្រៃកថាហ្នឹងទៅដល់ឯទៅពីចាំសកតត្រៃកថាហ្នឹងឯងញាតិញោមណាបច្ច័យបូជាធម៌ទេសនារបស់ញាតិញោមទុកសកតត្រៃកថាទាំងអស់គ្នាណាញាតិញោមបានបលស្មាស្មាគ្នាសូមអនុមោទនាអនុមោទនាបនអនុមោទនាមគ្គផលអនុមោទនាអយ៉ាងសង្ឃពេអ្នកសមតាធរទេសនាចប់ប៉ុណ្េះឯងអេវ៉ាំងដៃជះខ្ញុំសាងសម្បត្តិសម្មាងានកាយវាចាសូមសោកសោកភីរួយពីទុក្ខំបលកេណិពៀនគ្រប់ចានគ្រប់ជាតិកុំឲ្យខ្ញុំឃ្លាតពីសិលនឹងទៀនកំណត់ខ្ញុំកើតកំណត់ខ្ញុំមានដល់ឋានថ្លៃថ្លាសូមជូនមគ្គផលចំពោះទៅដល់មាតាបិតាគុណគ្រូអបជាយាចាប្រាំពីរសន្តានជីដូនជីតារស់នៅក្តីណាលោកម្ចាស់ចៃឋានសូមជូនមគ្គផលសូមសុខសែងសាន
ដល់ឋានផុតទុក្ខ